ដល់សុខសាន្តមកដល់ហើយមកដល់ហើយ ចុំនិយាយរួមមួយចាននឹងប្រហែល យាយកុំអាសួររឿងតម្លៃនាំគ្នាស៊ីសិនទៅ ទៅដើរវាចង់ចាក់គោភ្ញៀវទៀតហ៎ ចេះសេតាន យាយទឹកថាជូននឹងទៅញ៉ាំទាំងអស់ថ្ងៃនេះខ្ញុំសែតណា អីមានអីបានតាមនាងតំបន់នេះមិនខ្វះទេអាឡូមីលវជួយវិញស្មានណាបាននេះឯងយើទឹកបាយមក យាយអាសុំទឹកណៅជូរ3កែវទៀតមកយាយ តាចាប់ផ្លាត់តាចាប់ផ្លាត់អើលឿនលឿនអូអាឡូខ្ទើអាខ្ទើ អើហើយស្អីថ្ងៃទៅ អើថ្ងៃតនេះអត់ហុំចូលអញទៅជួបសង្សារអញតិច ហេថ្ងៃមិនទៅតែឯងទៅឯងមិនទៅទេ មីប្រកាច់ឲ្យអញទៅតែឯងល្មិចគីឡូទៅវិញនាំអញទៅផ្ទះអ៊ំណាក់ទៅអញភ័យណា អើលឿនលឿនមកចង់អញជូនទៅផ្លាត់ ហើយថ្ងៃនេះនិយាយទៀតអញមកដល់មុខផ្ទះហើយតា ហេមិនដឹងមកលឿនមកវៃអើនិយាយចង់ឲ្យសង្សារថ្ងៃស្គាល់គ្នាប្រហែលឆ្នាំហើយខ្តុយ ប្រហែលឆ្នាំស្អីថ្ងៃអញតាមស្គាល់គេបាន3ថ្ងៃនោះប៉ុន្តែស្អាតណាស់ហងោយ អូយថាបងទៅយើហកអូនឯងដើរមកធ្វើអី អើយដឹងស្អីទេគេដើរមកក៏បានដែរ ឥឡូវឡើងមកតោះចាំបងនាំទៅញ៉ាំអី ហេថ្ងៃដើរទៅណា ហេមិននឹងឡោបទេហេអញទៅដែរ អីទៅមីលបយកអីម៉ូតូនឹងជិះមកគ្រាន់ទេ អញ្ចឹងអញបាយជិះចឹង មីលបយកថ្ងៃក៏ភ្លើម៉េះរត់តាមក្រោយមកតាបងតា អើយដឹងចឹងអញមិនមកទេ អីថ្ងៃរត់ឲ្យលឿនលឿនមកក៏យឺតម៉េះអាចជិះទៅមុនដល់ឥឡូវ នំ follow waffle តែមិនចេញថ្មីនេះឆ្ងាញ់ហ៎ ថាតៃអីនេះណា អូអញអបសុកពេលចេះដើរដើរទៅ អាហើយតនេះអត់កំតអញសែតតិចមក អូយដល់ស្អីវាទេមួយខែសេ32ថ្ងៃហី អើលើអញទៅអត់ រួចទៅណា អើមកផុតថ្នោតជូនចុងភូមិមក អើតោះអញកំពុងឃ្លានកតោផង តោះអញក៏ឃ្លានដែរ អូយរៀបចំបោះកវីហើយតែភ្ញៀវបុកម៉ោនោះមិនទាន់ដល់លើហើយអាឡូមីកូនអើយថ្ងៃស្មានណាបានយើតាក់បាយមកឲ្យអញនឹងតែភ្ញៀវបុកម៉ោនោះអញពិបាកលាយឥឡូវ នងលោឡាលោឡាគេដឹងឡ ណាណាណាក៏ជួយហែងគិតតែពីកដោហែងនោះទៅកុំមកគិតរឿងអញ គ្រួគ្រួភ្ញៀវមកគ្រួណាជូក្រោសេសនសាកុំ អីយាយហួយដូចធុងទាំងហក់ម៉េះ ហើយមិនឲ្យអញទៅហក់មិនរត់ចង់2គីឡូ ខ្ញុំដឹងហើយយាយរត់នឹងដើម្បីសម្រក់គីឡូមែន សម្រាប់គីឡូអាចអីមីមួយនេះវាមិនឲ្យជិះផង អូយ៉ាងឯងយ៉ាងចេញគួយលេនសិន យាយអស់ជូរ3ពេញ អូខេតាអូខេចាំផ្លែតចាំផ្លែត បាត់ដែរស៊ីកដៅអត់ យាយហួយកដៅនោះកដៅស្អីកដៅអីនោះ ហើយកដៅទេ100% ចង់ដាក់ខ្ញុំមួយចានមកខ្លែមជាមួយទឹកត្នោតជួយណាណៃម្ដងមើល ថ្ងៃហ្នឹងយាយញ៉ាំមកសេរីទុកខ្ញុំអ្នកភេ អូយអរគុណឯតាស្អាតហើយចិត្តបានទៀត ហេអត់ទេយាយខ្ញុំបើទៅសងសាខ្ញុំតា ថ្ងៃខ្មាស់គេអត់ណោតជូធម្មជាតិមកដល់ហើយមកដល់ហើយអញ្ជើញយាយអញ្ជើញអូចាំហៅថែមទៀតណាតា រ៉ាវរ៉ាវ កាន់ដល់សុខសាន្តមកដល់ហើយមកដល់ហើយ ចុំនិយាយរួមមួយចាននឹងប្រហែល យាយកុំអាសួររឿងតម្លៃនាំគ្នាស៊ីសិនទៅ ទៅដើរវាចង់ចាក់គោភ្ញៀវទៀតហ៎ ចេះសេតាន អូជួយអើយជួយភ្ញៀវមកទៀតហើយជួយ យាយអត់ថ្នោតជូននៅ វានាងអូហាម៉ីនេះនៅមកកប៉ៃនេះ គ្រួភាវេពងថាក្រៅអញក្រៅដែរ អូយអាចដឹងហើយខ្លាចតែក្រោយវាលុំដាច់ ជើងអង្គុយម្នាក់ជើងអង្គុយ យាយទឹកថាជូននឹងទៅញ៉ាំទាំងអស់ថ្ងៃនេះខ្ញុំសែតណា អីមានអីបានតាមនាងតំបន់នេះមិនខ្វះទេអាឡូមីលវជួយវិញស្មានណាបាននេះឯងយើទឹកបាយមក យាយអាសុំទឹកណៅជូរ3កែវទៀតមកយាយ តាចាំផ្លាត់តាចាំផ្លាត់អើលឿនលឿនអូ ចៅចៅកដៅមកហើយ ចំយាយញ៉ាំមិនតបានកំងណា បើហើយមិនកំងបាននៅខ្លែមយក ហើយពួកគាត់ដាក់មកស៊ីទៅអា មីមួយនឹងយាយត្រូវ ដងស្អីទេម៉ែបញ្ញាប់នោះបញ្ញាប់រត់ធ្វើអីមិនតាន់ ខ្ញុំមាននាងរួយកាន់ស្អីលោលោនោះ អូអានឹងទឹកបាយយាយ អាអាហួយឯងយកទឹកបាយនោះទៅណា អូខ្ញុំយកមកលាយទឹកថ្នោតជូរនោះណាយាយ នោះលេងឯអញអូយមីលវយកឯងប្រាប់គេធ្វើអីបាយតាខ្ទេចប្រាប់អញសិតតែធម្មជាតិតាមពិតវាលេងទឹកបាយសោះអូយអញអត់បាក់នោះអញដាក់ក្បាលនឹងឥឡូវអើយគេមិនដឹងឲ្យគេដឹងហើយនេះ ដាច់ទៅប្រែដាច់ដាច់អឺប្រឹងប្រឹងប្រឹងអឺ អូយហើយនៅដាច់ដល់ស្មាមានទៀតទឹកថ្នោតជូរនឹងវាលេងទឹកបាយឯណា អឺយាយអើយអស់ខ្លះកាន់ទៅហើយ អូយអីទៅហើយមកអញអស់4កែវដែរទៅហើយ មីនឹងរកស៊ីសម្បោកប្រាគេ ណែណែណែជួយអញខ្ញុំចង់និយាយហែងទេហែងយកក្រៅពេញនៅក្នុងលូយកមកលក់ឲ្យគេណាហួយប្រាប់គេសិតតែក្រៅស្រែកដោក្នុងលូអញទ្រាំលេងបានហើយ តែអើយគេពងក្តេញមកហើយ ហ្នឹងហើយបងប្អូន ដល់គ្នាឥឡូវនេះដែរខ្ញុំសូមណែនាំជាមួយនឹងនំ Follow Waffle នំ Follow Waffle ស្រួយឆ្ងាញ់ហើយមានក្រែមសូកូឡាច្រើនទៀតនំ Follow Waffle មានសម្បូរនំពុម្ពស្រួយហើយមានក្រែមសូកូឡាក្រាស់និងគ្រាប់អង្ករបំពងស្រួយឆ្ងាញ់ Follow Waffle កាន់តែញ៉ាំកាន់តែជក់ចិត្តសម្បូរនំស្រួយក្រែមសូកូឡាច្រើនញ៉ាំ Follow Waffle ក្តីសុខគ្រប់ម៉ាត់បងប្អូនអាចរកទិញបាននៅគ្រប់ទីផ្សារនិងតាមតូបលវ៉ាន់ចាប់ហួយក្បែរផ្ទះបងប្អូនបាន។